ជាសូមបងប្អូនទាំងនេះហើយសូមនិយាយអំពីការប្រឡងយកពិន្ទុសាចំប្រចាំការមកដាក់ពីដូវីសាពី E97 ណាពួកមានបងប្អូនឆានមកច្រើនថាគាត់អត់យល់អត់យល់ត្រង់បើសិនជាគាត់ប្រឡងបានកម្រិត2សាវិទ្យាប្រូក្រាមអាចដូវីសាបានអត់ចឹងណាមានបងប្អូនខ្លះថាដូវបានបងប្អូនខ្លះថាដូវអត់បានជារួមដោយបងប្អូនមើលនៅខាងក្រោយរបស់ខ្ញុំនេះបើសិនជាបងប្អូនប្រឡងបានកម្រិត3អានេះសាំដាន់គេមែនទេបើសិនជាប្រឡងបានកម្រិត3បងប្អូនអាចយកពិន្ទុនឹងទៅដូវវិសាបានតែម្ដងព្រោះកម្រិត3ឡើងទៅគឺបងប្អូនបានពិន្ទុ41ហើយអញ្ចឹងគឺអាចដូវបានតែម្ដងប៉ុន្តែបើសិនជាបងប្អូនមកជំនួសគាត់ប្រឡងបានកម្រិត2នេះបានអ៊ីដាន់គេអញ្ចឹងបើសិនជាបានអ៊ីដាន់គេយើងអាចយកទៅដូវតែម្ដងបានទេមានថាយើងប្រឡងសាច់ចំខ្ញុំការរួចមិនអាចយកមកដាក់ពីដូវវិសាបានទេប៉ុន្តែបើសិនជាបងប្អូនបានចូលរៀនជាមួយក្រសួងចូលរៀនមានតែបងប្អូនចុះឈ្មោះកន្លែងខ្វះចំស៊ីនឆុងនេះចុះឈ្មោះរៀនជាមួយក្រសួង100ម៉ោងមានតែ3ខែយើងនៅពេលដែលរៀនចប់3ខែហើយបងប្អូនមិនប្រឡងឡើងថ្នាក់មែនទេបងប្អូននេះយើងអញ្ជើញថាប្រឡងឡើងថ្នាក់អញ្ចឹងបងប្អូនប្រឡងឡើងថ្នាក់មកបានជាប់មកកម្រិត3អញ្ចឹងនេះបានជាប់មកកម្រិត3នេះអញ្ចឹងមានន័យថាបងប្អូនអាចយកអាសញ្ញាបត្រភាសាកូរ៉េខ្ញុំហៅសញ្ញាបត្រជាងចោះពួកបងប្អូនខ្លះក៏ថានឹងមានសញ្ញាបត្រទេប៉ុន្តែខ្ញុំហៅជាងចោះដើម្បីវាស្រួលស្រាប់អញ្ចឹងយើងអាចយកសញ្ញាបត្រកម្រិត2ហ្នឹងយកមកដាក់ពាក្យដូវវីសាបានហើយហ្នឹងជាបាន50ពិន្ទុសម្រាប់ដូវវីសាទៅអស់នេះប៉ុន្តែករណីបើសិនជាបងប្អូនជាប់កម្រិត2ហើយរៀនជាមួយក្រសួង3ខែ3ខែប្រឡងឡើងថ្នាក់មែនទេប្រឡងឡើងថ្នាក់ធ្លាក់អញ្ចឹងគឺបងប្អូនអាចយកកម្រិត2ហ្នឹងមកដាក់ដូវវីសាបានទេបងប្អូនត្រូវរៀន3ខែឡើងវិញមានត្រូវរៀន100ម៉ោងឡើងវិញអញ្ចឹងរៀន100ម៉ោងឡើងវិញហើយបានវាជាប់មកកម្រិត3អូតូអញ្ចឹងនៅពេលដែលមកដល់កម្រិត3អូតូហ្នឹងគឺបងប្អូនអាចយកអាសញ្ញាបត្រកម្រិត2នេះកម្រិត2ហ្នឹងគេចេញ ISU ជើងហើយអញ្ចឹងគឺយើងយកមកដាក់ពាក្យដូវីសាបានហ្នឹងហើយបាន50ពិន្ទុដូចគ្នាសម្រាប់បូកពិន្ទុដូវីសាណាអញ្ចឹងស្អាប់តើកន្លែងហ្នឹងអញ្ចឹងមានតែយើងរៀន2ដងទៅគឺបានពិន្ទុមកដូវីសា E7 បានហើយអញ្ចឹងបើសិនជាបងប្អូនអត់ចង់ខាត់ពេល3ខែអញ្ចឹងបងប្អូនអាចរៀនជាមួយខាងខ្ញុំដែលខាងខ្ញុំមានបរិញ្ញាបត្រជីវិតតាមសភាក្រសួងផ្ទាល់ទាំងមេរៀនពាក្យវេយ្យាករណ៍សន្តានាស្ដាប់អានរបបថរ៉េអញ្ចឹងបងប្អូនរៀនមួយក្រសួងផងរៀនជាមួយខាងខ្ញុំផងដែលខាងខ្ញុំរៀនជីវិតអូអញ្ចឹងអត់ប៉ះពាល់មកក្រសួងទេបងប្អូនតនេថ្ងៃសៅរ៍អាទិត្យឬថ្ងៃច័ន្ទសុក្រអីពេលណាតនេឆ្លៀតមើលមួយថ្ងៃកន្លះម៉ោងមួយថ្ងៃមួយម៉ោងមួយថ្ងៃកន្លះម៉ោងមួយថ្ងៃមួយម៉ោងអញ្ចឹងបងប្អូនយល់មេរៀនបានច្រើនរៀនជាមួយខ្ញុំផងរៀនជាមួយក្រសួងផងខ្ញុំមានបងប្រែខ្មែរជូនអញ្ចឹងមករៀនមួយក្រសួងងាយរៀនកូរ៉េសុទ្ធអញ្ចឹងណាអញ្ចឹងយើងនឹងថានេះប្រែថាម៉េចនេះយល់ថាម៉េចអត្តបទនិយាយពីអីអញ្ចឹងយើងអាចកត់ចំណាំទុកបន្ថែមអញ្ចឹងនៅពេលដែលបងប្អូនរៀនប្រចាំប្រឡងឡើងប្រត3បងប្អូនចេះច្រើនទៅយើងប្រឡងឡើងថ្នាក់បានហើយព្រោះប្រឡងបន្ទូ60ឡើងគឺបានឡើងថ្នាក់អញ្ចឹងណានៅបន្តមកកម្រិត3កម្រិត4ក៏ខាងខ្ញុំមានបរិញ្ញាបត្រសិស្សក្រសួងផ្ទាល់ដែរមានជាវីដេអូអញ្ចឹងពីកម្រិត1កម្រិត2កម្រិត3កម្រិត4ខាងខ្ញុំមានមេរៀនទាំងស្រុងតាមលំដាប់ដែលបងប្អូនអាចចូលសិក្សាបានគ្រប់ពេលទីនេះរៀនងាយយល់អញ្ចឹងរៀនឲ្យបានច្រើនហើយទៅប្រឡងមួយក្រសួងបានកម្រិតខ្ពស់ហើយរៀនជាមួយក្រសួងក៏យើងអាចរៀនឡើងថ្នាក់តាមលំដាប់ដែរកុំឲ្យរៀនដប់ថ្នាក់ណាបើសិនជារៀនដប់ថ្នាក់វាខាតពេល3ខែហើយបងប្អូនត្រូវធ្វើដំណើរទៅមកទៅវិញទៅមកទៅវិញរៀនមេរៀនតដែលអញ្ចឹងណាអញ្ចឹងដើម្បីកុំឲ្យខកគួរតែរៀនជំនួយជាមួយខាងខ្ញុំឬក៏បងប្អូនអាចទិញសៀវភៅយកសិក្សាបន្ថែមព្រោះខាងខ្ញុំក៏មានសៀវភៅពីរបាននេះសម្រាប់បងប្អូនដែលខ្សោយពាក្យអវយកអានេះសៀវភៅពាក្យអវយកក្រុមរិទ្ធហើយនេះជាសៀវភៅវិញ្ញាសាត្រៀមប្រឡងសាច់ចំភាងាបងប្អូនប្រឡងជ្រើសកម្រិតនឹងយកទៅដូវវីសាក៏ដូចជាបងប្អូនដែលប្រឡងកម្រិត5ព្រោះស្ពាននេះយើងដកស្រង់មេរៀនសង្គមក្រែកម្រិត5និងវិញ្ញាសាអរងនឹងអញ្ចឹងអ្នកដែលត្រៀមប្រឡងសាច់ចំភាងាក៏ត្រូវការមេរៀនសង្គមក្រែកម្រិត5ហ្នឹងវិញ្ញាសានៅក្នុងក៏មានវិញ្ញាសាប្រឡងកម្រិត5ក៏មានអញ្ចឹងបងប្អូនយកស្ពានប្រវត្តិទៅគឺមានហើយព្រោះហើយយើងបោះពុំជា color អញ្ចឹងបងប្អូនងាយស្រួលសិក្សាហើយសិស្សវិខយើងក៏ color ដែរផងនេះអញ្ចឹង color ដូចគ្នាបងប្អូនអាចយកទៅសិក្សាហើយរាល់បងប្អូនទិញមេរៀនក៏ដូចជាទិញសិស្សយកទៅសិក្សាបងប្អូនសិក្សាទៅមានអញ្ចឹងអាចឆានអត់ប្រកាសបានផងដែរបន្តដល់នេះអញ្ចឹងជីវៀងការប្រឡងដប់ថ្នាក់បងប្អូនដែលមានដំណងដូវវីសាពីណាទី7បងប្អូនដែលមានដំណងដូវថា F
TOEFL ឬក៏ចូល GRE អីសិតតែបងប្អូនត្រូវការឆ្លងវគ្គសាវិទ្យាល័យ program នេះអញ្ចឹងបងប្អូនគួរតែរៀនជាមេរៀនតាមសភើក្រសួងអាចរៀនជាមួយខ្ញុំជាមេរៀនបបផ្នែកខ្មែរបន្តមកប្រឡងរើសកម្រិតបានហើយត្រូវរៀនតាមលំដាប់ថ្នាក់នៃកម្រិតជាមួយក្រសួងដើម្បីយកសញ្ញាបត្រមកនៅក្នុងកម្រិត5នេះវាមានយ៉ងជូកននិងឃីហាយ៉ងអញ្ចឹងបើបងប្អូនដូ F6 ទៅ F5 យើងរៀនទាំងកម្រិត570ម៉ោងអានឹងក្រៃយ៉ងជូកនហើយបើសិនជាបងប្អូនដែរចូលសញ្ជាតិអានឹងយើងមានថែម30ម៉ោងទៅឃីហ្វាអញ្ចឹងបងប្អូនដូចបងម្នាក់នេះគាត់ទៅប្រឡងគាត់ទៅប្រឡងបានកម្រិត3អញ្ចឹងកម្រិត3គាត់រៀនកម្រិត3 3ខែបន្តមកត្រូវប្រឡងឡើងកម្រិត4អញ្ចឹងរៀនកម្រិត4 3ខែទៀតត្រូវប្រឡងឡើងទៅកម្រិត5អញ្ចឹងរៀនកម្រិត5 70ម៉ោងហ្នឹងវា73ខែហើយយើងត្រូវទៅប្រឡងថាចូលសញ្ជាតិទៀតអញ្ចឹងណាតែបើសិនជាបងប្អូនឧទាហរណ៍បងប្អូនរៀនជាមួយក្រសួងតាមអសរតនពួកក្រសួងទៅរៀនគេរៀនតាមរៀនសង្ខេបហើយគេរៀនលឿនយើងរៀនកម្រិត3 3ខែហើយប្រឡងឡើងកម្រិត4ធ្លាក់បងប្អូនទៅរៀនកម្រិត3 3ខែទៀតអញ្ចឹងវាខាតទៅ3ខែបាទដល់ពេលរៀនកម្រិត4 3ខែបងប្អូនប្រឡងទៅកម្រិត5ប្រឡងធ្លាក់បងប្អូនទៅរៀន3ខែទៀតអញ្ចឹងមកវគ្គយើងត្រូវរៀន6ខែហើយបូកទាំងវ៉ាកង់ទៀតអញ្ចឹងយើងចូល7 8ខែអញ្ចឹងណាហើយការចុះឈ្មោះរៀនលើក៏បាក់ដែរអញ្ចឹងបើសិនជាអាចព្យាយាមរៀនបានច្រើនប្រឡងបានកម្រិតខ្ពស់មួយទៀតពេលដែលចុះឈ្មោះបានរៀនជាមួយគ្រូសូមព្យាយាមរៀនកុំឲ្យដូចថ្នាក់ដើម្បីកុំឲ្យយើងខាត់ពេលរៀនដូចថ្នាក់តើបងប្អូននេះអញ្ចឹងសង្ឃឹមថាវីដេអូនេះបញ្យល់បងប្អូនបានយល់អំពីការប្រឡងសញ្ញាបត្រផ្នែកយកបន្ទុកដូវីសាកម្រិត2កម្រិត3និងការប្រឡងតាមថ្នាក់ហើយសម្រាប់បងប្អូនដែលចង់បានសភៅពីក្បាលនេះអាច Channel Page បងប្អូនដែលចង់រៀនជាវីដេអូមានរៀនតាមសភៅក្រសួងបងប្អូនខ្មែរអាច Channel ពិគ្រោះខ្ញុំនឹងរៀបចំជូនបងប្អូនអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងអរគុណទាំងអស់គ្នាជំរាបលា